ดิ๊กดิ๊กสดสัตว์ไม่เล่นเล่นแดนโอ้บาปเหม็นธรรมดานะพี่อ้นแล้วบอกน้องฮักเพียงจังไงเออน้องวินនេះយើងមកទស្សនានៅដំណើរជុះហយាត្រារបស់កងទ័ពភូអាកាសរបស់យើងបាទមើលមកអង្គរត់នោះគឺសម្ដេចប្រគ្រូជីងលុនហើយសម្ដេចប្រគ្រូជីងលុនមានគីឡូ65គីឡូកម្ពស់ 1.70 បានប្រគួតបាន70ដងចាញ់3ដងត្រឡប់ទឹកទី5បាទព្រះអង្គរត់នេះគឺហាត់រាល់ថ្ងៃរត់ជាមួយតូចមួយស្វាបាទរត់ជាមួយនឹងខ្លារខិនជាដើមបងមានគីឡូត្រឹមតែ1គីឡូទេតាមរឿងខ្ញុំស្ដាប់បងប្រយុទ្ធនេះហើយទៅគល់ជើញនេះខ្ញុំស្ដាប់មកគល់យន្តណាគល់យន្តខ្ញុំកាប់ទីចុងគល់ជើញអីចាចាមុខនេះចាផាត់មុខក្រហមនេះនេះផាយផាត់មិនចប៉នេះបើប៊ីកាត់ជ្រៀបហ្មងកាច់រៀនមកឡើយទីដើរទាំងគ្នាហ៎ទៅដើម្បីបានវីដេអូដើម្បីមើលអ្នកមើលប្រវត្តិតិចហើយដើរទៅប្រញាប់ដែរទៅនៅខាងផ្សារឯងចុះល្បាតយ៉ាប់ហ្នឹងណាទាំងចុះទាំងគ្នាបើយប់ជាងការពេលយប់ទៅធ្វើមិនដឹងព្រៃឆ្ងាយច្រើនគ្នណាធ្វើមិនដឹងមកពីនេះទៅដឹងថាមានបន្ទមើលណាជាងអាចមើលតាមផ្លូវចូលតាមច្រកចូលតាមជើងហ្នឹងឬក៏សំឡេងសិនសំឡេងគឺបាញ់សัตว์បាញ់អីទៅដែរមានមានគណៈកម្មការរៀបចំវិលទៅមកទៅមកវិលជុំគ្នាគឺណាតែចង្កាតាមច្រកព្រះកលាំងមកកលែងដាក់3អង្គ2អង្គអីគឺលោកសុតក៏មានលាយកលែងខ្លះមានទិហេតកលែងខ្លះអត់
ហើយពួកមន្ត្រីបរិស្ថានក៏គាត់ធ្វើការអត់ពេញដៃពេញចិត្តនឹងសង្ឃហើយគាត់គាត់ខ្ជិលនឹងខ្ជិលម្លឹងអត់នេះលេងអត់ប៉ិនទៅខ្លាំងហ្នឹងចាប់យកអត់ដល់ពីយកអត់មុនបានមួយមកហើយចូលដល់ថតតាមមកហើយញោមអូយ៉ាមកព្រៃណាតិចតិចមកលៀងនិយាយពីថាតាំងប្រែបើសិនលើកមកលើវិញអូដល់ដល់អូតាំងធ្វើទៅក្នុងចុកចុកទីទៅលើទីទៅលើនេះមានពីអានទៀតកូនយកដាក់ហើយយើងមិនតទៅនេះនោះមកក្នុងទៀតអត់ធំអត់មានអត់ធំជាងនេះទៀតមានធំមកធំទុកសិនតាមមុខមកតាសំយាកថាឥឡូវគឺអាត្មាភាពបានមកចូលរួមនៅក្នុងកម្មវិធីបុណ្យខួបព្រៃឈើនៅក្នុងព្រៃមេត្តាធម្មជាតិនៅខេត្តអរ៉ាល់បងឥឡូវគឺកម្មវិធីក៏បានចប់សពគ្រប់អស់ហើយហើយអាត្មាក៏ត្រឡប់ទៅកន្លែងវត្តវិញត្រឡប់ចេញពីព្រៃទៅពីស្ដាប់ឯងឯងអូមកចាំវិញឲ្យយកគ្រូជាមួយជីឡើងកើតទៅបងឡើងកើតចុះឈប់ទៅត្រូវនេះញោមអូនេះជីម៉ូតូតិចគាត់ឲ្យញោមនេះអរគុណញោមអូមានទិភាពរបស់អាត្មាយូអូសុខចិត្តណាស់បាទយ៉ាងណានឹងទៀតក៏មានរៀងចំថ្ងៃបន់ទៀតណាអូនេះផ្លូវស្អាតទៅទៅវិញអូយជួយការពារមកគ្នាញោមណាស់អាចមាន
កាពីយើងនេះណូអាចហ្នឹងហើយទាំងអស់កាពីអស់គ្នាទាំងអស់បាទបើតើបើយកខ្ញុំទៅបុកកូនឈើឡោះ